សួរដល់លោកគ្រូអ្នកគ្រូនិងសួស្តីដល់សិស្សានុសិស្សទាំងអស់គ្នាជាទីស្រឡាញ់រាប់អានខ្ញុំបាទឈ្មោះរីស៊ីឡាជាគរុសិស្សឯកទេស ICT អង់គ្លេសនៃមជ្ឈមណ្ឌលគ្រូកសោភូមិភាគខេត្តព្រៃវែងថ្ងៃនេះផងដែរខ្ញុំពិតជាមានសេចក្តីសោមនស្សសប្បាយរីករាយក្រៃលែងដែលខ្ញុំបានមកធ្វើការចែករំលែកហើយនឹងធ្វើបទបង្ហាញមួយនិយាយអំពីគម្រោងធុងសម្រាមឆ្លាតវៃឬក៏ Smart Bin ដោយប្រើបច្ចេកវិទ្យា Arduino គម្រោងធុងសម្រាមឆ្លាតវៃនេះគឺជាគម្រោងសាមញ្ញមួយដែលយើងប្រើបច្ចេកវិទ្យា Arduino ដើម្បីដំណើរការធុងសម្រាមដោយស្វ័យប្រវត្តិតាមរយៈការបើកគម្របបិទបើកដោយស្វ័យប្រវត្តិដោយយើងមិនបាច់ចំណាយពេលទៅបិទបើកធុងគម្របហ្នឹងដោយតដៃរបស់យើងទេចំពោះគោលបំណងនៃគម្រោងធុងសម្រាមឆ្លាតវៃឬ Smart Bin តាមរយៈបច្ចេកវិទ្យា Arduino នេះគឺខ្ញុំមាន3សំខាន់ទី1គឺចង់បង្ហាញពីអត្ថប្រយោជន៍នៃការប្រើប្រាស់បច្ចេកវិទ្យា Arduino ឲ្យបានត្រឹមត្រូវដើម្បីដោះស្រាយបញ្ហាក្នុងជីវភាពជាក់ស្ដែងដូចជាបញ្ហាបរិស្ថានការចោលសម្រាមជាដើមទី2គឺដើម្បីអនុវត្តខ្លឹមសារមេរៀន Arduino ទៅលើមុខវិជ្ជា STEAM តាមរយៈ ICT ឲ្យបានល្អប្រសើរតាមរយៈខ្លឹមសារដែលខ្ញុំបានរៀនរួចទី3គឺដើម្បីបណ្ដុះស្មារតីនិងទម្លាប់នៅក្នុងការថែរក្សាបរិស្ថានក៏ដូចជាការយកចិត្តទុកដាក់ទៅលើការចោលសម្រាមឲ្យបានត្រឹមត្រូវនិងមានអនាម័យដើម្បីធ្វើគម្រោងនេះបានខ្ញុំបានប្រើប្រាស់នៅសម្ភារៈមួយចំនួនដូចជាបន្ទះក្តារ Arduino Uno R3 ឧបករណ៍ចាប់សញ្ញា ultrasonic sensor servo motor jumper wire ឬក៏ខ្សែភ្ជាប់ breadboard ធុងសម្រាមបាទបន្ទាប់ពីយើងបានដឹងពីសម្ភារៈសំខាន់សម្រាប់យកទៅបង្កើតគម្រោង Smart Bin ឬក៏ធុងសម្រាមឆ្លាតវៃរួចហើយឥឡូវយើងទៅមើលការតភ្ជាប់និងដំណើរការរបស់វាទាំងអស់គ្នានេះគឺជា Smart Bin ដែលខ្ញុំបានធ្វើការដំឡើងរួចរាល់នៅទីនេះគឺជា ultrasonic sensor ដែលមានជើងចំនួន4ខ្សែពណ៌លឿងគឺជា VCC យើងភ្ជាប់ទៅកាន់ 5V នៅលើ Arduino board ខ្សែពណ៌ទឹកក្រូចគឺ Trick យើងភ្ជាប់ទៅកាន់ Digital Pin ជើងលេខ9ខ្សែពណ៌ខៀវគឺជា Echo យើងភ្ជាប់ទៅកាន់ Digital Pin លេខ10ចំពោះខ្សែពណ៌រាងត្នោតនេះយើងភ្ជាប់ទៅកាន់ GND នៅលើ Arduino board ដល់ឡែកចំពោះ servo motor គឺមានជើង Pin ចំនួន3ខ្សែពណ៌ខ្មៅគឺ GND យើងភ្ជាប់ទៅកាន់ GND នៅលើ Arduino board ខ្សែពណ៌លឿងគឺ Signal យើងភ្ជាប់ទៅកាន់ Digital Pin លេខ11ខ្សែពណ៌ខៀវគឺ VCC យើងភ្ជាប់នៅលើ breadboard ទៅកាន់ 5V ជាមួយនឹង ultrasonic sensor ដែរហើយយើងមានខ្សែ USB cable សម្រាប់តភ្ជាប់ពី Arduino board ទៅកាន់ធុងប្រព័ន្ធដែលជាប្រភពនៃថាមពលរបស់យើងគោលដំណើរការនៃ Smart Bin ហ្នឹងជាដំបូងគឺនៅពេលដែលមាន object ឬក៏វត្ថុអីមួយដែលស្ថិតនៅរយៈចម្ងាយក្រោម 20cm នៅខាងមុខ ultrasonic sensor ហ្នឹងវានឹងចាប់យកហើយវានឹងបញ្ជូនឲ្យសញ្ញាទៅកាន់ Arduino board ហើយ Arduino board ហ្នឹងបញ្ជូនសញ្ញាមកកាន់ servo motor នឹងធ្វើការពង្វិលក្នុងពង្វាស់មុំ90ដឺក្រេដើម្បីបើកកម្រិតធុងហ្នឹងហើយនៅពេលដែលយើងដកដៃរបស់យើងចេញវិញ servo motor នឹងបង្វិលត្រឡប់ទៅមុំ90វិញដើម្បីធ្វើការបិទកម្រិតធុងសម្រាមបន្ទាប់ពីយើងបានធ្វើការដោតខ្សែ USB ភ្ជាប់ទៅនឹងធុងប្រព័ន្ធរបស់ PC យើងរួចហើយឥឡូវយើងធ្វើការបើកកម្មវិធី Arduino IDE នៅលើ PC របស់យើងនេះគឺជាកម្មវិធី Arduino IDE យើងคลิกនៅលើកម្មវិធីហ្នឹងទៅវានឹងបង្ហាញនៅផ្ទាំង interface បែបនេះហើយទាំងអស់នេះគឺជាកូដដែលខ្ញុំបានធ្វើការ set up រួចរាល់ហើយសម្រាប់ Smart Bin របស់ខ្ញុំអញ្ចឹងយើងត្រូវទៅជ្រើសរើស port USB ដែលយើងបានដោតមិញហ្នឹងនេះគឺជា port USB របស់ខ្ញុំហើយយើងធ្វើការ upload នៅកូដរបស់យើងចុចកន្លែងសញ្ញាព្រួញហ្នឹងទៅវានឹងធ្វើការ upload កូដកន្លែងនេះគេប្រាប់ថា done uploading មានន័យថាកូដយើងបាន upload ជោគជ័យហើយឥឡូវយើងទៅតេស្តសាកល្បងជាមួយគ្នាគួរចំណុចល្អប្រសើរនៃគម្រោងនេះទី1គឺយើងមិនចាំបាច់ទៅបើកគម្របដោយផ្ទាល់ទៅលើធុងសម្រាមនោះទេហើយការធ្វើបែបនេះវាធ្វើឲ្យមានអនាម័យហើយនឹងបង្ការការឆ្លងមេរោគហើយមួយចំណុចទៀតគឺសម្ភារៈដែលយើងបង្កើត project នេះគឺវាមានតម្លៃសមរម្យអញ្ចឹងហើយយើងងាយស្រួលនៅក្នុងការសាងសង់ចំពោះចំណុចខ្វះខាតវិញគឺ servo motor នេះគឺវាមិនទាន់មានកម្លាំងខ្លាំងគ្រប់គ្រាន់ដើម្បីទាញបិទបើកគម្របដែលមានទម្ងន់ធ្ងន់ទេម្យ៉ាងវិញទៀតវាត្រូវការថាមពលថ្មដើម្បីផ្គត់ផ្គង់ចនិចដើម្បីដំណើរការដោយស្វ័យប្រវត្តិហើយម្យ៉ាងវិញទៀតគឺពាក់ព័ន្ធទៅនឹង sensor វាអាចមានករណីចាប់សញ្ញាខុសករណីបើមានអីមួយដើរឆ្លងកាត់វាដើម្បីធ្វើឲ្យគម្រោងធុងសម្រាមឆ្លាតវៃឬក៏ Smart Bin ហ្នឹងមានលក្ខណៈល្អប្រសើរទី1គឺយើងអាចបន្ថែមឧបករណ៍ចាប់សញ្ញាដើម្បីវាស់កម្រិតបរិមាណសម្រាមក្នុងធុងកាលណាសម្រាមពេញធុងវានឹងផ្ញើជាសារជូនដំណឹងទៅកាន់ទូរស័ព្ទរបស់យើងដើម្បីយើងអាចយកសម្រាមចោលតាមទាន់ពេលវេលាបានទី2គឺយើងអាចប្រើជា sensor ផ្សេងៗដើម្បីបែងចែកប្រភេទសម្រាមដូចជាសម្រាមសើមសម្រាមស្ងួត
ឬក៏សំរាមដែលអាចបង្កការគ្រោះថ្នាក់ដល់យើងម្យ៉ាងវិញទៀតគឺយើងអាចប្រើ servo motor ដែលមានកម្លាំងខ្លាំងជាងមុនដើម្បីអាចធ្វើការបិទបើកទៅលើគម្របធុងសំរាមដែលមានប្រភេទធំៗឬមានទម្ងន់ធ្ងន់ធ្ងរគម្រោងធុងសំរាមឆ្លាតវៃឬ Smart Bin ដោយប្រើបច្ចេកវិទ្យា Arduino នេះគឺជាគម្រោងមួយដ៏មានប្រយោជន៍ពីព្រោះវាបានចូលរួមចំណែកក្នុងការថែរក្សាការពារបរិស្ថានតាមរយៈការទុកដាក់សំរាមក្នុងធុងឲ្យបានត្រឹមត្រូវនិងមានអនាម័យហើយវាមានលក្ខណៈស្វ័យប្រវត្តិនិងមានភាពងាយស្រួលទៅដល់អ្នកប្រើប្រាស់ចុងក្រោយខ្ញុំបាទសូមអរគុណមែនទែនចំពោះការយកចិត្តទុកដាក់និងការចំណាយពេលវេលាដ៏មានតម្លៃរបស់អ្នកទាំងអស់គ្នាក្នុងការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមអរគុណ